បាទភាសាសុភាសិតចិនមួយគេនិយាយថាសៀនជូរិនហូជូស៊ឺបាទអញ្ចឹងខ្ញុំតែងតែនិយាយហើយខ្ញុំក៏ប្រកាន់ខ្ជាប់នៅអាហ្នឹងបាយអូរបស់ខ្ញុំគឺខ្ញុំនិយាយអញ្ចឹងហ្មងធ្វើជាមនុស្សសិនចាំធ្វើកិច្ចការក្រោយបាទបើន័យថាធ្វើឲ្យខ្លះយើងខ្លាយជាមនុស្សសិនដែលគេជឿថានេះម្នាក់ហ្នឹងបាទលោកគ្រូកំអឿនបាទអូគាត់ល្អទុកចិត្តគាត់ចុះគាត់អត់បោកគាត់អត់ធ្វើឲ្យខូចការងារយើងគាត់មានខ្សែសួរតែ2-3នាក់ដល់ហ្មងបាទអញ្ចឹងអាទាំងអស់ហ្នឹងហើយគឺយើងធ្វើមនុស្សសិនបាទចឹងធ្វើជាមនុស្សនៅបងប្អូនមើលឃើញនៅក្នុង slide ទាំងអស់ខ្ញុំអត់និយាយមួយមួយទេព្រោះអត់មានពេលអញ្ចឹងបងប្អូនអាចយកអានឹងទៅមើលទៅបាទធ្វើជាមនុស្សសិនបានន័យថាបើយើងសេវាកម្មបងប្អូនម្នាក់សម័យមើលថាបងប្អូនចង់ទៅរកអ្នកណាមួយធ្វើអីមួយឥឡូវខ្ញុំនិយាយរឿងបញ្ហាពន្ធដារចុះបាទអញ្ចឹងបងប្អូនចង់ឲ្យព្រោះខ្ញុំជួបផ្ទាល់ហ្មងគាត់អ្នកបរទេសគាត់មកស្រុកខ្មែរអញ្ចឹងធនធានមនុស្សក៏គាត់អត់ចេះអីក៏អត់មានអឺបុគ្គលិកក៏គាត់អត់គាត់អត់ចេះនិយាយភាសាទៀតបាទប៉ុន្តែប៉ះមកខ្ញុំអាចតតាំងមួយគាត់បានដែរបាទលួចរៀនចិនបានចេះចិនទៅអញ្ចឹងបានគាត់ថាចិនខ្មៅគេលួចថតគេសោយងប់ឯងបាទអញ្ចឹងយើងធ្វើខ្លួនយើងឲ្យទៅជាមនុស្សបាទអញ្ចឹងគឺយើងប្រកាន់ខ្ជាប់នៅគោលការណ៍អ្វីដែលហៅថាមនុស្សមនុស្សល្អមនុស្សទុកចិត្តបានមនុស្សគួរឲ្យគោរពមនុស្សមានចំណេះដឹងមនុស្សមានបណ្ដាញបាទមនុស្សដោះស្រាយបញ្ហាបានគ្រប់អញ្ចឹងម្ចាស់អាជីវកម្មគាត់ខ្វះទាំងអស់ហ្នឹងអញ្ចឹងបើសិនឯគាត់យល់ថាយើងជាមនុស្សហើយអញ្ចឹងបងប្អូនសម័យមើលថាគាត់ត្រូវការយើងអត់បាទ